ាំងឡាយចិត្តឆ្ងាយដែលមកចូលរួមពិធីដ៏សែនមនោរម្យបងប្អូនប្រុសស្រីជួបជុំក្រុមជុំនុំក៏ទាំងដំបងមកធ្វើបុណ្យកំណើតព្រះគ្រីស្ទប្រារព្ធបុណ្យកំណើតព្រះគ្រីស្ទសាព្រះគុណដល់អង្គព្រះវរបិតាបានចាត់ព្រះរាជបន្ទ្រាមកលើទឹកដីថ្លៃថ្លាភាពអស្ចារ្យក្នុងសញ្ញាថ្មីបងប្អូនប្រុសស្រីថ្វាយជូនដល់ទ្រង់គំនើបងអង្គជាព្រះសង្ឃអស្ចារ្យក្នុងសញ្ញាថ្មីបងប្អូនប្រុសស្រី